ពីក្មេងចាំច្បាស់ជាងគេរឿងម៉ាក់គាត់ឲ្យទៅរៀនអញ្ចឹងពេលខ្លះគេរៀនលួចមកលេងបាល់លេងអីម៉ាក់ហ្នឹងគាត់ស្ដីឲ្យអញ្ចឹងហើយពេលនោះមកយាយអាយុប៉ុន្មានបើតែរៀនថ្នាក់ទី5ពេលហ្នឹងពេលរៀនចាប់ដើមរៀនថ្នាក់ទី7ចូលចិត្តលេងបាល់អញ្ចឹងព្រោះអីបាល់ចូលចិត្តលេងតាំងពីទូចមកហើយតែអត់ដែរគេរៀននៅតាំងទូចមកដល់ពេលលេងថ្នាក់ទី7ចាប់ដើមចេះគេចូលចិត្តលេងបាល់លេងអីអញ្ចឹងហ្មងបាទពេលគេចអញ្ចឹងគ្រូគាត់ដែរគាត់ស្ដីឲ្យដែរហ្មងអត់ឃើញតែពួកយើងគិតសាលាឃើញពួកមិត្តភ័ក្រខ្ញុំអីចឹងគិតសាលាហើយទាត់បាល់របស់គ្នាអើបើហេតុនៅកាលរៀននឹងរៀននៅសាលាណាខ្ញុំរៀននៅវិទ្យាល័យគ្រូឆ្មាបងគ្រូឆ្មាបាទអឺរឿងចប់ពីនឹងទៅបងបើអាចមានលទ្ធភាពមានដើមទុនមានអីខ្ញុំអាចចង់លក់ដូរលក់អីសម្ភារៈកីឡាចឹងមកនៅស្រុកកំណើតឬនៅភ្នំពេញបើអាចគឺនៅភ្នំពេញមកអបអរជ័យជំនះអបអរជាមួយស្រាបៀរ Gainsburg Gainsburg ផលិតដោយជនជាតិអាឡឺម៉ង់ឈ្ងុយស្រាបៀរអាឡឺម៉ង់ឆ្ងាញ់លើសពីស្រាបៀរធម្មតា